សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំកែលំហាត់ប្លង់សិប្បកែប្រចាំវិទ្យាល័យហ៊ុនសែនប្រសូតឆ្នាំទៅមិញ2019ថ្ងៃទី28ខែមករាឆ្នាំ2019ហើយខ្ញុំកែជូនលំហាត់ថ្ងៃនេះខ្ញុំកែបីលំហាត់នេះលំហាត់ទី3លំហាត់ទី4ហើយនិងលំហាត់ទី5ហើយដល់ឡើយលំហាត់ទី1លំហាត់ទី2ខ្ញុំបានកែរួចហើយវាស្តៀងគ្នាយើងប្រើតាមម៉ូដូឡូហ្នឹងអញ្ចឹងយើងដល់លំហាត់ទី3នេះវាប្លែកអញ្ចឹងយើងមើលថាគេឲ្យស្រាយបញ្ជាក់ថាចំនួន1111 222ហើយនឹងលេខ5ចុងក្រោយនេះគឺជាក្រេប្រកាសដែលគេដឹងថាលេខ1នេះវាមានចំនួន2019ដងមានន័យថានេះលេខ1នេះ2019ដងនិងលេខ2ហ្នឹងវាមាន2020ដងអញ្ចឹងគេឲ្យយើងបង្ហាញថាវាជាក្រេប្រកាសអញ្ចឹងយើងសរសេរប្រធានសិនមកដើម្បីបង្ហាញថាវាជាក្រេប្រកាសតើយើងយកលេខនោះមកធ្វើមកឃើញថាវាអាចសរសេរទៅជាក្រេលើកជាក្រេអញ្ចឹងមានថាវាជាក្រេប្រកាសហើយអញ្ចឹងយើងយកវាមកធ្វើមកអញ្ចឹងមានន័យថាវាលេខ1នេះ1 1ចុចចុចចុច1 1ហើយនឹង2 2ចុចចុចចុច2 2ហើយនឹងលេខ5ចុងក្រោយហើយគេដឹងថាលេខ1នេះលេខ1នៅចុងនេះវាមាន2019ហើយនឹងលេខ2នេះវាមាន2020អញ្ចឹងដើម្បីធ្វើលំហាត់ហ្នឹងយើងបំបែកមកចំចាត់ទុកអានេះ A ចុះ A ស្មើប៉ុណ្្នឹងអញ្ចឹងយើងយកលេខមកបំបែកមកអញ្ចឹង A យើងអាចសរសេរថាស្មើនឹងយើងផ្ដាច់វាមកអានេះយើងអាចសរសេរទៅជាយើងអាចផ្ដាច់ទៅជាផលបូកឧទាហរណ៍លើលេខចាក់ស្រែអញ្ចឹងឧទាហរណ៍ថាឥឡូវ2250 2255អញ្ចឹងចុះយើងអាចសេថា2200ឃើញទេបូកនឹង50យើងអាចសេអញ្ចឹងបានយើងផ្ដាច់វាយើងអានេះវាទៅជាលេខយើងផ្ដាច់ទៅតាមលេខរបស់វាមកអញ្ចឹងនេះយើងអាចសេថាលេខ1លេខ1ចុចចុចចុចលេខ1លេខ1អញ្ចឹងយើងផ្ដាច់មកកណាត់ក្រោយនេះមកអញ្ចឹងយើងដាក់ទៅ0 0អា0នេះគឺ0កន្លែងលេខ2អានេះ0ចុងក្រោយរបស់លេខនេះ0ចុងក្រោយរបស់លេខ5មក0បូកឲ្យបូកឲ្យអញ្ចឹងលេខ2នេះក៏យើងផ្ដាច់ដូចគ្នាអញ្ចឹងមក2នេះយើងអាចសេថា2 2ចុចចុចចុចអានេះលុបចោលពីចុចចុច2គ្នាឲ្យលេខ0មកលេខ5នេះហើយយើងបូកបោះបូកឲ្យ5ទៀតនេះបូកឲ្យ5 5លេខចុងក្រោយនេះបើយើងបូកចូលទៅមិនដូចដើមនេះអា2 20នេះបូក15នេះ5ឡើងមកនេះតែមកអាដល់ឡាយ2ហ្នឹងបូកជាមួយអាលេខមុខនេះគឺវាចូលមកប្រឡោះក្រោយនេះអាកន្លែងចំនួនលេខ0នេះអញ្ចឹងយើងអាចសរសេរតទៀតអញ្ចឹងលេខ1លេខ1ចុចចុចចុច1មួយបើយើងគិតទៅនេះ10សេគុណមែនអាលេខ2នេះវា2020តួហើយអាលេខ5 0ជំនួសកន្លែងលេខ5នេះមួយទៀតអញ្ចឹងវាទៅជា10សេគុណ2021មិនអញ្ចឹងយើងអាចសេអញ្ចឹងបានណាអានេះ2 2ចុចចុចចុច2គុណនឹង10ព្រោះ0វា1 0វា1យើងគុណ10មកចេះបូកឲ្យ5អញ្ចឹងយើងបំលែងទៀតអា11វាមាន
ប្រហែលខ្ទង់វាមិនមាន2019ខ្ទង់អញ្ចឹងយើងសរសេរវាទៅលេខ9សិនមកយើងអាចទាញ1លើ9កតាឲ្យ9 9ចុចចុច9 9គុណនឹង10សៃគុណ2021បូកអានេះក៏យើងអាចសេទៅលេខ9បានដែរនេះយើងអាចសេទៅជាលេខ9យើងអាចសេថា2លើ9យើងអាចសេចឹងបានវាមិនទៅជា9វិញនេះ9 9ចុចចុចហើយគុណនឹង10បូកឲ្យ5ចុងក្រោយនេះចុងក្រោយនេះយើងអាចសេថាលេខ5បន្តមកទៀតយើងចាប់ដើមបំបីទៀតមកអានេះវាមិនទៅជា1លើ9ដែរអានេះ99នេះវាមិនមែនខ្ទង់វាមាន2019ខ្ទង់អានេះអញ្ចឹងយើងអាចសរសេរឧទាហរណ៍តើលើយើងមើលកន្លែងនេះតើលើ9អញ្ចឹងយើងអាចសរសេរថា10.1ឃើញទេលេខ9ម្លេះអាចសរសេរថា10.1អញ្ចឹងលេខ99អាចសរសេរថា100.1 100មិន10សេគុណ2 10.1ឃើញទេអញ្ចឹងយើងសង្កេតឃើញនេះ9មកខ្ទង់យើងអាចសរសេរថា10សេគុណ1 10.1 9វាមាន2ខ្ទង់10សេគុណ2 11អញ្ចឹង9នេះវាមិនមែនខ្ទង់9នេះវាមាន2019ចុង2019ខ្ទង់ណាអញ្ចឹងយើងអាចសរសេរថា10សេគុណ2019ដកឲ្យ1ឃើញទេអាហ្នឹងតម្លៃរបស់អានេះនេះតម្លៃរបស់99នេះខ្ញុំឧទាហរណ៍ឲ្យមើលនេះឃើញទេ9មកខ្ទង់ខ្ញុំអាចសរសេរថា10សេគុណ1ដក1 9 2ខ្ទង់អាចសរសេរថា10ក្រេ11 10ក្រេមិន100 111មិន99ឃើញទេតាមរបងគំរូយើងអាចទាញបានអានេះនេះ9នេះវាមាន2019ខ្ទង់អាចសរសេរថា10សេគុណ2019ដកឲ្យ1អានេះ10សេគុណ2021ឃើញទេបូកអានេះ2លើ9តដែល2លើ9តដែលអានេះ10 9នេះវាមានមិនខ្ទង់9នេះ9នេះវាមាន2020ខ្ទង់ឃើញទេ9នេះគឺចំនួនខ្ទង់របស់លេខ2អញ្ចឹងវាអាចសរសេរថា10សេគុណ2020ដកឲ្យ1ហើយនេះគុណ10នៅក្រៅដែរនេះ10បូកឲ្យ5ឃើញទេយើងបានតម្លៃហ្នឹងយើងសេតទៀតលុបកន្លែងនេះចោលខ្ញុំសេនៅខាងលើនេះអញ្ចឹងអាយើងស្មើតទៀតនៅនេះយើងគុណពលិតមកចានេះយើងគុណពលិតទៅជា1លើ9តដែរ1លើ9ដាក់1លើ9ដែរមកនេះ10សេគុណ2019គុណ10សេគុណ2021មកចឹងបូកចូលគ្នាវាទៅជា10សេគុណ4040ឃើញទេ4040ចឹង10សេគុណ4040ឃើញទេនេះដកអីដែរមកដកឲ្យ10សេគុណ2000នេះ2021 2021អានេះអាតួរបស់ក្រោយយើងគុណពលិតដែរមកនេះ2លើ9ដូចគ្នាយើងគុណពលិតមកមិន10សេគុណមកនេះមិនទៅជា10សេគុណយើងគុណ10ចូលមក10សេគុណ2021ឃើញទេបើវាត្រង់2020តែគុណ10នេះបញ្ចូលអញ្ចឹងដកឲ្យ10នេះដកឲ្យ10បូកឲ្យអានេះយើងទៅដាក់ភាពបាយវា9ដែរមកអញ្ចឹងវាទៅជា45លើ9ឃើញទេតោះមកទៀតយើងដាក់ភាពបាយរួមវាមកភាពបាយរួមវា1លើ9មក
ចឹងឯមកក្រាត់ក្រោយមានសល់អីគេនេះ10សេគុន4040នេះយើងត្រូវយើងនេះមិនត្រូវដក10សេគុន2021អានេះមិនត្រូវ2ដងគុណ2បញ្ចូលនេះនេះគុណ2ទៅ2ដង10សេគុន2021ចឹងគុណ2ទៅវាឡើង2ដង2ដង10ម្ដងនៅសល់ម្ដងទៀតចឹងបូកឲ្យ10សេគុន2021តោះមកទៀតអានេះវាទៅជាដក10អានេះដក10គុណ2វាដក20ដក20បូក45ទៅវាសល់បូក25មិនចឹងឃើញទេតោះមកទៀតយើងបំលែងនេះទៀតយើងបំលែងនេះទៀតមកយើងបំលែងតទៀតបំលែងនេះចឹង19ដែរនៅវាចូលរូបមុននេះយើងដាក់អញ្ចឹងសិនមកអានេះ10សេគុន4040អញ្ចឹងអាចសេថា10សេគុន2000មែន2020มันលើកជាការ៉េរួមឃើញទេគុណបញ្ចូលទៅមិន10សេគុន4040អានេះអា10សេគុន2021អាចសេថាមិនអញ្ចឹងអាចសេថាបូកឲ្យ10គុណនឹង10សេគុន2020ឃើញទេយើងអាចសេអញ្ចឹងបានហើយបូកជាមួយនឹង25អាចសេថា5ការ៉េបានណាអញ្ចឹងយើងសង្កេតឃើញអានេះមួយលើ9នេះក្នុងនេះវាចូលរៀងនេះតួ A យើង10សេគុន2020ឃើញទេអញ្ចឹង A ការ៉េបូក2ដង A B ហើយឃើញទេអាតួលេខ10នេះអាចសេថាអា10នេះយើងអាចសេថា2គុណ5ឃើញទេ2គុណនឹង5 5តួ B ហើយអានេះតួ A យើងហើយបូក B ការ៉េអញ្ចឹងវាចូលរៀង A បូក A ការ៉េបូក2ដង AB បូក B ការ៉េអញ្ចឹងវាទៅជា A យើង10សេគុន2020បូក B លើកជាការ៉េឃើញទេអាចជាលើកជាការ៉េអញ្ចឹងនេះវាមកអាម្ដុំនេះវាចូលការ៉េហើយអញ្ចឹងយើងដាក់ចូលដាក់ជារួមជាមួយ9ទៀតណា9អាចសេថា3ការ៉េអញ្ចឹងអាចសេថា10សេគុន2020បូក5 10សេគុន2020បូក5ចែក3មកលើកជាការ៉េរួមឃើញទេអញ្ចឹងយើងដាក់តែប៉ុណ្ណឹងបាននេះនេះ10សេគុន2020ឃើញយើងដាក់តែប៉ុណ្ណឹងមកគេវាលើកជាការ៉េរួមបាននេះ10សេគុន2020បូកឲ្យ5ចែក3លើកជាការ៉េនេះគឺជាលេខចរន្តពិតណាមួយព្រោះថាលេខខាងលើនេះលេខហ្នឹងចែកដាច់ឲ្យ310សេគុន2020បូក5ចែកដាច់3អញ្ចឹងវាទៅចេញជាចំនួនពិតណាមួយលើកជាការ៉េអញ្ចឹងលំហាត់ហ្នឹងមានតែប៉ុណ្ណឹងដំបូងយើងបំបែកវាមកបំបែកវាទៅជា111000បូកឲ្យ2220បូក5តោះមកយើងចាប់ដើមដាក់ទៅជាស្វ័យគុណមកហើយយើងបំបែកអាមួយនេះទៅជា9ទាំងអស់អា2នេះទៅជា9ទាំងអស់ហើយអា99នេះអាចសេថា10សេគុន2019 11 9បោះនេះយើងអាចសេថា10សេគុន2020 11ហើយយើងគុណពលាតទាំងមកចាំបានប៉ុណ្ណេះនេះចាំបានប៉ុណ្ណឹងហើយចាប់ដើមគុណពលាតទូទាត់ចុះឡើងហើយយើងប្រើរូបមុន A ការ៉េបូក2ដង A B បូក B ការ៉េយើងនឹងបានវាលើកជាការ៉េហើយ